បូនតវ៉ាបែកផ្សែងបាទកីឡាករប្រទេសខូចដៃលោកអាជ្ញាកណ្ដាលប្រជុំបើតែគាត់អត់ព្រមអត់ព្រមតវ៉ាតវ៉ាឲ្យចាញ់ហើយបែឲ្យវាយម្ដងទៀតវាយម្ដងទៀតធន់បារោយវាយម្ដងទៀតធន់បារោយបងប្អូនបាទចង់នឹងធន់មិនឥឡូវនេះបើតាមដានអ្នកនេះអត់ព្រមចើញគាត់ពុកតវ៉ាគាត់ថាគាត់ចុកតែគាត់បាញ់បាទអ
មានរឿងចឹងនេះនោះបងប្អូនបាទបើឈ្នះបាទប្រកួត2 10លាននេះនោះអត់ត្រមចោលហើយអត់ប្រកួតទេសាតាបាញ់បាញ់គាត់ផ្លន់ដៃហើយគាត់លេងអីហើយបាទចឹងនេះស្រងការពី4ប្រាប់តាឲ្យវាយបន្តអូវាយបន្តអូអូយវាមិនឆៃដល់ជ្រាយគាត់ពាក់ទៅជាងអូទៅទៅទៅchop 9 10